ហើយយើងក៏មានផលិតផលមួយទៀតឈ្មោះថា Liver Essential គឺជាប្រភេទផលិតផលដែលជំនួយថ្លើមជួយលំពេងនិងប្រព័ន្ធទឹកប្រមាត់ហើយ Liver Essential នេះផ្សំឡើងពីធម្មជាតិដែលចម្រាញ់ចូលគ្នាទៅជារូបមន្តពិសេសមួយ Liver Essential ជួយការពារថ្លើមធ្វើការបានយ៉ាងប្រសើរការពាររោគរាតត្បាតពីជំងឺផ្សេងៗតាក់ទងពីសារជាតិពុលខាងក្រៅហើយមិនតែប៉ុណ្ណោះវាទៅបំពន់ធ្វើឲ្យថ្លើមយើងមានសុខភាពរឹងមាំសម្រាប់អ្នកដែលមានបញ្ហារលាកថ្លើមហើយគួរក៏បីពិសា Liver Essential ដើម្បីទៅបំពន់ថ្លើមយើងឲ្យទន់និងឲ្យមានភាពសះស្បើយមិនតែប៉ុណ្ណោះគឺវាមានការជួយនាំអុកស៊ីហ្សែននិងជួយឲ្យរាងកាយមានមុខងារលាងសម្អាតជាតិពុលកាន់តែប្រសើរជាងមុនហើយវាទៅកាត់ផ្តាច់កោសិកាសេរីរបៀបប្រើប្រាស់ Liver Essential គឺប្រើបានតែមនុស្សពេញវ័យតែប៉ុណ្ណោះLiver Essential នេះយើងក៏បីគូពិសា3គ្រាប់ក្នុងមួយថ្ងៃព្រឹក1គ្រាប់ល្ងាច1គ្រាប់និងថ្ងៃត្រង់1គ្រាប់ក្រោយទទួលទានអាហារ